បាទសួស្តីអ្នកទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel ខ្ញុំបាទថ្ងៃនេះខ្ញុំអត់មានអីច្រើនទេបាទខ្ញុំបាទគ្រាន់តែចង់មកចែករំលែកទៅកាន់អ្នកទាំងអស់គ្នាបាទដែលមិនទាន់បានដឹងពីរបៀបបាទដាក់ emoji ដែលនៅក្នុងទូរស័ព្ទដៃយើងតែងតែឃើញហើយគឺមានបាទរូបភាពបែបនេះហើយបងប្អូនអាចប្រើប្រាស់នៅក្នុងទូរស័ព្ទដៃប៉ុន្តែសម្រាប់បងប្អូនខ្លះដែលមានកុំព្យូទ័រដែលគាត់បាទប្រើប្រាស់ហុសជាវីដេអូបាទបទចម្រៀងឬក៏បាទវីដេអូផ្សេងហើយគាត់ត្រូវការ title នៅលើហ្នឹងហើយគាត់ចង់បញ្ចូលនៃបាទរូបភាព emoji ប៉ុន្តែគាត់អត់ដឹងថាត្រូវធ្វើម៉េចទើបបានបាទរូបភាព emoji ហ្នឹងអញ្ចឹងខ្ញុំមកបង្ហាញបាទដែលគ្រាន់តែបងប្អូនបាទចុច key window បាទសកត់ឲ្យជាប់មកហើយបងប្អូនចុចបាទ key សញ្ញាធំបាទបន្ទាប់ពីបងប្អូនបាទចុច key ហ្នឹងហើយបាទបងប្អូនឃើញរូបភាព emoji នៅទីតាំងនេះហើយបាទឧទាហរណ៍មួយចុះខ្ញុំមកផុសបាទឧទាហរណ៍នៅកន្លែងនេះបាទនេះពោះខ្ញុំបាទខ្ញុំចុច key window ហើយសញ្ញាធំបាទវាចេញ emoji បែបនេះបាទអញ្ចឹងខ្ញុំដាក់បាទខ្ញុំចុចលើនឹងមកអ្នកនរគ្នាបាទចង់យករូបមួយណាបាទវាមានច្រើនទៀតអ្នកនរគ្នាបាទចុចមើលតាមនឹងទៅបាទនេះបាទវាដូចទៅនឹងទូរស័ព្ទដៃដែរប៉ុន្តែសម្រាប់បងប្អូនខ្លះគាត់ស្វែងរកអត់ឃើញអញ្ចឹងគាត់អត់ដឹងអញ្ចឹងបងប្អូនអាចមើលវីដេអូនេះបានបាទអញ្ចឹងវីដេអូនេះបាទខ្លីទេមានតែប៉ុណ្្នឹងទេសម្រាប់បង្ហាញទៅកាន់អ្នកទាំងអស់គ្នាបាទសង្ឃឹមថាអ្នកទាំងអស់គ្នាបាទនឹងទទួលបាននៅចំណេះដឹងដ៏ខ្លីមួយនេះសូមបងប្អូនកុំភ្លេចចុច Subscribe Channel ខ្ញុំបាទម្នាក់មួយដើម្បីទទួលបាននៅវីដេអូបាទថ្មីបន្ថែមទៀតបាទសូមអរគុណសូមគោរពលាជួបគ្នានៅវីដេអូក្រោយទៀត